ពេញទឹកដក់ក្នុងសាឡាក់ជង្គង់យើងនេះសិតទឹកហ្នឹងបងបាទអាជីពការងារគាត់ដើរច្រើនរៀបចំបន្ទប់ស្ថានភាពគឺយើងដើរឡើងជាដើរគឺយើងប្រើច្រើនសិតទឹកទឹកដក់ក្នុងសាឡាក់ជង្គង់25 cc 25ឬក៏50 អត់ជាយើងបាញ់ឆ្នាំចូលហើយណាមិនដែរអារម្មណ៍ក្រោយពីបូមហើយធូរឈឺអត់តាបាញ់ដើរពី3បក តែវិញអត់ឈឺ អត់ឈឺទេ ចា លើកមុនមកឈឺអត់ព្រឹកមិញឈឺខ្លាំងហើយតោះឥឡូវសុំមកបកទៀតហ្នឹងបាទឈឺអត់ អ អត់ទេតោះមកវិញមានអារម្មណ៍ថាអត់តឹងដូចលើកមុនទៀតទេជង្គង់ហ្នឹង ធូរ ទូទូបានបានហើយជាប្រហែលភាគរយក្រោយពីយើងបូមហើយ ធូរមកចង់ បានកៅ 90% បានកៅដែរ យើងក៏អាចធ្វើការសិក្សាអំពីជំងឺរបស់សុដន់ដែរដូចជាដុំសាច់ដូចជាដុំគីស